ៅនំទៅនេះទួតមិនទាន់បានប្រើកាយទេចាជកូនរបស់នំទៅនេះជកូនសែនទី1បង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាលោកសុភីបង្គោលខៀវមកពីប្រទេសអារ៉ង់បាទរូសែនបាទបង្គោលកបលអលីនបាទសម្រាប់តែទាំងពីរអរគុណដល់បាទទី2ដែលបានឧបត្ថម្ភរៀងរាល់សប្តាហ៍បងប្អូនដែលមានកម្មវិធីផ្សេងផ្សេងបាទជាពិសេសកម្មវិធីមង្គលការឯណាបាទរដូវកាលនេះបាទការច្រើនណាអាចជឿបានពីមាត្រីពីបាទបាទតតក្រោយរបស់លោកសុភីបោះជាតូរីមៀមួយបាទហ៊ូសែនលោកមកសំសំសាត់តតក្រោយបាទតតវិញជឿរបស់ហ៊ូសែនតតក្រោយរបស់ហ៊ូសែនបាទសោកវិញរបស់លោកសុភីទឹកមួយយ៉ាងកម្លាំងធម្មពលនៅពេញដល់ណាបាទចេញមកឆ្ងាយទៅបាទតួនក្រោមនេះអើអាមេនឹងបញ្ញាធម៌បាទនេះតួនក្នុងស្មងនេះមួយលោកស្ដាំរបស់លោកសុភីដល់ហ៊ូសែនបាទឆាក់មកវិញលោកព្រះស្ដាំរបស់ហ៊ូសែនចូលលោកបៃកាក់ត្រាក្លើតតាក់ត្រាមកលោកសុភីសងឆ្វេងវិញរបស់ហ៊ូសែនតតក្រោមរបស់ហ៊ូសែនលោកសុភីតតជើងក្រោមជុំគុំរបស់លោកសុភីលោកឆ្វេងស្ដាប់របស់ហ៊ូសែនចូលដៃរបស់ហ៊ូសែនហើយណាតតមកជឿទៀតបាទលោកសុភីចេញដកចេញអត់ត្រង់ផុតបាទលោកជុំទឹងត្រង់ពេលរបស់ហ៊ូសែនពីផាត់ត្រាមកលោកសុភី
ឡុងសាវីទួតមិនទាន់បានប្រើកាយទេម្ចាស់ជង្គង់របស់ឡុងសាវីជង្គង់ហ៊ុនសែនបាទជង្គង់របស់ឡុងសាវីជង្គង់ឡុងសាវីជង្គង់ឡុងសាវីជាដូចម៉ាទ្រីពីយ៉ាងជាជាជាបាទតាមចូលជាបន្តទៀតលោកផែនស្នាមរបស់ហ៊ុនសែនដៃរបស់ហ៊ុនសែនឌឺឌឺណាដល់ក្រោមមួយទៀតរបស់ហ៊ុនសែនជោគជ័យសេចក្ដីរបស់លោកសវីបាទលោកសវីបោះបាអាចកូនទៀតជុំគុំរបស់លោកសវីបាទកាជោគលោកសវីជុំគុំមួយទៀតជុំគុំរបស់លោកសវីកាជរបស់លោកសវីដែលបច្ចេកទេសសុខសាបដួលហើយហ៊ុនសែនហ៊ុនសែនចាប់អស់ឬក៏យ៉ាងណាជុំគុំរបស់លោកសវីកំដោបមកស្រោយើងមកអើយណែតាំងឡើយគូលោកសវីយ៉ាងដែរត្រង់ម៉ាទ្រីពីដែលបានឧបត្ថម្ភរាល់សប្តាហ៍តាមជូលលោកមួយឆ្វេងឆ្វេងឆក់សាសាទួមមួយជើងតាកូនលោកតាបាពេហ៊ូសែនតាមជូលរបស់លោកសុវីលោកសុវីជារអចន្លោះកន្លែងណាមួយដែលថាគិតលុយបាទនេះជុំកងហានម៉ាន់ទៅលោកនោះបោះជុំមួយទៀតរបស់លោកសុវីជុំកងរបស់លោកសុវីបាទញ៉ាំញ៉ាំមួយមួយចឹងប៉ុន្តែឈឺណាស់បាទគីឡូគីឡូធ្ងន់ហើយ69បាទលោកបងបាទបងប្អូនជួយសៀងណាមួយបាទគ្រប់គ្រងវិស័យកីឡាប្រដាល់គុនខ្មែរយើងបាទសៀងចូលក្រុមណាមួយបាទគូឯងចូលក្រោយឯងទឹកពីរហើយចុះទឹកពីរបាយណារ៉ាតាំងពីបាយចិត្តដាច់ក្រងឯងបងប្អូនបាទជួយសៀងណាមួយដែលបងប្អូនក្រុមជើងសេះដើរចូលហើយបាទកណ្ដុំបុកស្រូវឡុងសុវីមកហើយបាទជើងបោះទទួលក្រុមពេលមួយបាទក្រុមទទួលនេះមួយរបស់លោកនេះបោះពីជើងស្ដាំពេលមួយទៀតបាទហើយក្រុមទទួលនេះរបស់លោកសុវីញាក់ញាក់របស់អ៊ូសែនចេញតរួយបាទលោកសុវីញាក់ទុកបាទមិនឲ្យអ៊ូសែនចូលក្បែរឬក៏យ៉ាងណាណែបាទពងសម្លឹងសម្លឹងរកកន្លែងចន្លោះប្រហោណាមួយបាទពេលឡើងទៅវិញបោះចន្ទល់លោកពុទ្ធចូលមកឆ្វេងក្នុងមុំប្រចាំដល់របស់ហ៊ុនសែនដល់ត្រាំមកជឿទៀតដល់ស្នាមរបស់ហ៊ុនសែនជុំជើងសែនមកកន្លែងនេះពេលឡើងទៅវិញជុំគុំរបស់ហ៊ុនសែនជុំគុំរបស់ឡើងទៅវិញណែជុំគុំឡើងទៅវិញមួយទៀតបាទជោគបាទទស្សនាជាងតពុកបន្តទៀត
ប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករមកគូក្រុម